អញ្ញាធរក៏ខ្លួនពលរដ្ឋខ្មែរជាង300នាក់ដែលបំរុងឆ្លងដែនខុសច្បាប់ទៅធ្វើការនៅប្រទេសថៃកំពុងជំនាញការិយាល័យនគរបាលប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនកំពុងបញ្ជាការដ្ឋានវរៈសនាតូចនគរបាលការពារព្រំដែនគោកលេខ815កំពុងអធិការដ្ឋាននគរបាលស្រុកម៉ាឡៃបានសហការជាមួយកម្លាំងយោធាផ្នែកសឹករងស្រុកម៉ាឡៃឆ្មော့ឃាត់ទប់ស្កាត់ពលរដ្ឋខ្មែរត្រៀមឆ្លងដែនខុសច្បាប់ទៅធ្វើការនៅប្រទេសថៃបានចំនួន300នាក់យកមកអប់រំកាលពីថ្ងៃទី18ខែមេសាឆ្នាំ2024ប្រតិបត្តិការនេះដឹកនាំបង្ការទប់ស្កាត់ដោយលោកស្រីឧត្តមសណៃត្រីឌីសុជាតិស្នងការរងផែនការងារប្រឆាំងការជួញដូរមនុស្សនិង gender ព្រមទាំងលោករស្មីឯកសួងសៅមេបញ្ជាការវរៈសនាតូចនគរបាលការពារព្រំដែនគោកលេខ815កំឡាំងអធិការនគរបាលស្រុកម៉ាឡៃកំឡាំងយោធាផ្នែកសក្រងស្រុកម៉ាឡៃសមត្ថកិច្ចបានឲ្យដឹងថាក្នុងចំណោមពលរដ្ឋចំនួន300នាក់ក្នុងនោះស្ត្រី154នាក់កុមារ26នាក់ពលរដ្ឋទាំងនេះត្រូវបានស្ទាក់ឃាត់ក្នុងភូមិសាស្ត្រស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យដែលភាគច្រើនគឺមកពីបណ្ដាខេត្តមួយចំនួនក្នុងព្រះរាជាណាចក្រកម្ពុជាមានដូចជាខេត្តកំពង់ចាមខេត្តកំពង់ឆ្នាំងខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តព្រៃវែងខេត្តកំពង់ធំខេត្តឧត្តរមានជ័យខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបក្រោយពីទទួលបានការអប់រំណែនាំនិងធ្វើកិច្ចសន្យារួចសមត្ថកិច្ចយើងបានឲ្យពួកគាត់ត្រឡប់ទៅកេហដ្ឋានវិញសូមឲ្យឆ្លងដែនដោយស្របច្បាប់មានលិខិតស្នាមត្រឹមត្រូវជៀសវាងចាញ់បោកមេខ្យល់ឬមានបញ្ហាបើបន្តឆ្លងដែនខុសច្បាប់ Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអូវើ Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា